ចុះគ្នាយើងពីរអ្នកទៀតមើលឃើញទេមានដឹងតែឈោនឹងទ្រេតទេមើលដឹងទេអូខេចឹងកន្លែងនេះយើងមិញយើងមានក្បួនណាឬភាគបែងនេះភាគបែងយើងអាស៊ីមតូតឈោប្រកាសជា x ស្មើដក2ហើយប៉ុន្តែនឹងតាន់ផ្លូវការណាយើងត្រូវបំពេញបែបបទនេះផ្លូវការហើយកន្លែងហ្នឹងវាអត់មានអាស៊ីមតូត d ទេព្រោះអីព្រោះអាស៊ីមតូត d x ទៅអណន្ត x ទៅអណន្តចេញលេខអញ្ចឹងពេលដែលយើងឲ្យ x ទៅអណន្តអានេះអត់ចេញលេខទេចេញអណន្តដដែលអញ្ចឹងបានន័យថាអា d អត់មានទេឬក៏យើងមើលតាមនេះបាទមើលតាមហ្នឹងណាតែបើគ្នាយើងបកកាយគិត limit អានេះមិនចាំក៏មិនអីដែរអូខេហើយអាស៊ីមតូតទ្រេតការខ្ញុំបរៀនជួយចិត្តនិយាយថាពួកក្បាលធំក្បាលធំអាលើហ្នឹងវាធំជាងកខ្លាំងបាទអញ្ចឹងដើរផ្អៀងបាទផ្អៀងទៅមានទ្រេតដែរអូខេអញ្ចឹងដំបូងយើងត្រូវធ្វើម៉េចដើម្បីសរសេរយកបន្ទុកឲ្យបានច្រើនឲ្យតែនិយាយពីអនុគមន៍គឺគេអត់ភ្លេចដែនទេអញ្ចឹងគេត្រូវរកដែនសិនណាបាទអញ្ចឹងយើងរកដែនកំណត់របស់វាសិនអញ្ចឹងអនុគមន៍ហ្នឹងជាអនុគមន៍សនិទានអញ្ចឹងអនុគមន៍ហ្នឹងមានន័យបាទយើងរកដែនសិនមកមានន័យលុះត្រាតែអីទេបាទលុះត្រាតែអីទេភាគបែងវាខុសពីអីខុសពី0បាទអញ្ចឹងយើងបាន x ខុសពីលេខដក2អញ្ចឹងយើងឆ្លើយមួយមកគឺដែនកំណត់បាទប៉ុណ្ណេះបើឆ្លើយដូចនេះទេពួកគេមិនបានសួរហ្នឹងគ្រាន់តែយើងរកដើម្បីងាយស្រួលសិក្សាអនុគមន៍អញ្ចឹងដែនកំណត់ d គឺស្មើនឹង a ដកបាទលេខដក2នឹងចេញអូខេអញ្ចឹងយើងបានដែនកំណត់នៃអនុគមន៍ហ្នឹងហើយឥឡូវយើងចាប់ដើមទៅរក limit ដើម្បីបញ្ជាក់នេះព្រោះមិញយើងដឹងថា x ស្មើដក2ជាអាស៊ីមតូតឈោអាហ្នឹងវាអត់តាន់ផ្លូវការទេអញ្ចឹងត្រូវបំពេញបែបបទវាសិនបានវាទៅជាផ្លូវការអញ្ចឹងណាបាទអញ្ចឹងយើងចាប់ដើមរក limit អញ្ចឹង limit x ខិតទៅរកលេខដក2នៃអនុគមន៍ f នៃ x អូខេអញ្ចឹងយើងបានទៅជា limit x ខិតទៅរកលេខដក2នៃអនុគមន៍ f នៃ x កន្លែងហ្នឹងយើងអត់ដាក់ចម្លើយយកហ្មងណាបាទយើងត្រូវទៅសេបន្តិចមកបាទ x បូក2ចឹងដោយសារតែវាមិនមែនជារាងមិនកំណត់អញ្ចឹងយើងជួសលេខធម្មតាអញ្ចឹងកន្លែងនេះយើងបានដក2លើកជាការ៉េបូកនឹង4គុណនឹងដក2ហើយបូក1ចែកទៅនឹងដក2បូក2អូខេអញ្ចឹងចេញលទ្ធផលចេញអីទៅគ្នាយើងចេញ0អូសំទោសចេញអីគេទៅបូកឬដកអណន្តតើណាតើកន្លែងហ្នឹងអូខេអញ្ចឹងនាំឲ្យបាទនាំឲ្យយើងសន្និដ្ឋានបានណាអូខេបាទយើងដាក់នាំឲ្យអញ្ចឹងនាំឲ្យបន្ទាត់ x ស្មើដក2បាទជាអាស៊ីមតូតបាទជាអាស៊ីមតូតឈោបាទនៃក្រាបតាំងអនុគមន៍បាទនៃក្រាបបាទនៃក្រាបតាំងអនុគមន៍បាទតាំងអនុគមន៍ y ស្មើនឹង fx តោះឥឡូវយើងចប់អាឈោមួយហើយបាទអញ្ចឹងកន្លែងនេះគ្នាយើងទៅរកអាទ្រេតម្ដងព្រោះមិញយើងដឹងទាំងអស់គ្នាថាវាមានទ្រេតណាបាទចុះសួរថាតើទៅរក limit x ត្រង់អណន្តអត់បាទកន្លែងនេះគ្នាយើងអាចរកក៏បានដែរព្រោះ limit វារកទៅចេះអណន្តអញ្ចឹងបានន័យថាវាអត់មាន d ទេប៉ុន្តែយើងដឹងថាវាអត់មានហើយយើងមិនបាច់ទៅរកវាទេកុំឲ្យខាតពេលតោះធ្វើម៉េចទើបរកអាស៊ីមតូតឈោទ្រេតបានងាយស្រួលធ្វើម៉េចទេពួកយើងនឹងចាំហ៎បាទអញ្ចឹងយើងនឹងឲ្យចែកពុធាដោយយើងសរសេរអនុគមន៍ជារាងការនិចអូខេអញ្ចឹងយើងធ្វើប្រមាណវិធីចែកវាធម្មតាមកគឺយើងបាន x ការ៉េ បូក 4x ខ្លះគេខ្ជិះចែកក៏បានដែរគេថែមថយសម្រួលក៏បានស្រេចចិត្តប៉ុន្តែវិធីចែកហ្នឹងយើងខ្ជិះគិតយើងគ្រាន់តែចែកធម្មតាមកចេញបាទឬក៏គ្នាយើងអាចសេរីថែមថយផ្ដាច់វាក៏បានអត់អីទេឥឡូវខ្ញុំរើសយកវិធីចែកចុះព្រោះវាអត់សូវយើងប្រើខួរក្បាលគិតច្រើនណាបាទហើយក៏លឿនដែរបាទអញ្ចឹងកន្លែងនេះយើងដាក់ x បាទអញ្ចឹង x ការ៉េយើងដាក់ខាងនេះដូរទៅជាដក x ការ៉េ x គុណ2 2x ដាក់ខាងនេះគឺទៅជាដក 2x បាទនេះយើងសល់ 2x បូក1អញ្ចឹងកន្លែងនេះយើងដាក់បូកបូក2អញ្ចឹងកន្លែងដក 2x បាទបូក4ដក4អញ្ចឹងជាលទ្ធផលឃើញដក3យល់ទេអូខេយើងចែកឈឹងមកអាហ្នឹងក៏ជាបន្ទុកដែរគេដាក់បន្ទុកគេរៀងសុកយើងដាក់រៀងការនិចហ្មងក៏វាមិនខូចដែរប៉ុន្តែយើងចាំបាច់ទៅចែកកតាព្រៀងទៅអីកុំឲ្យខាតទេយើងសេក្នុងហ្នឹងមកយល់ទេអញ្ចឹងកន្លែងនេះយើងបានបាទយើងបាន CS ជារៀងការនិចមក y យើងតាំងវាដោយ s នៃ x ចុះគឺស្មើនឹងផលចែករៀងការនិចយើងគឺផលចែកបូកសំណល់បាទសំណល់របស់យើងគឺដក3លើទូចែកយើងគឺ x បូក2ឥឡូវយើងបានរៀងករណីហើយយើងក៏ដឹងអានេះអាស៊ីមតូត្រៀតវានេះបាទប៉ុន្តែគ្នាយើងត្រូវបំពេញបែបបទធ្វើអីក៏ទៅត្រូវបំពេញបែបបទណាបាទយើងបំពេញបែបបទវាមកគឺ limit បាទយើងរក limit បាទ x ទៅកាន់បូកដកអនន្តនៃ f នៃ x បាទយើងតាំង y ដោយ s នៃ x ដកទៅនឹង ax បូក b នេះ ax បូក b យើងគឺ x បូក2អូខេអញ្ចឹងស្មើទៅនឹង limit x ទៅរកបូកឬដកអនន្តបាទ s នៃ x ដកនៅអានេះសល់កតុយវានេះបាទដក3លើ x បូក2បាទអញ្ចឹងយើងឃើញថាលេខលើអនន្តគឺចេញ0អញ្ចឹងកាលណាអញ្ចឹងហើយយើងសន្និដ្ឋានបានណានាំឲ្យបន្ទាត់ y ស្មើនឹង x បូក2ជាបាទជាអាស៊ីមតូតបាទជាអាស៊ីមតូតត្រេតបាទនៃក្រាបតាំងឲ្យអនុគម y ស្មើនឹង f នៃ x តោះពួកយើងយល់ទាំងអស់គ្នាបាទយល់ទេអូខេអញ្ចឹងយើងឆ្លើយដូចនេះមួយមកបាទយើងឆ្លើយសរុបអញ្ចឹងដូច្នេះអាស៊ីមតូតយើងមាន2ណាបាទដូច្នេះឬក៏ដូចនេះបាទយើងសេកាត់ណាបាទអនុគមបាទអនុគម y ដែលយើងតាំងវាដោយ s នៃ x ហ្នឹងមានអាស៊ីមតូត2បាទមានអាស៊ីមបាទតូត2គឺអីខ្លះទី1គឺ x ស្មើទៅនឹងដក2ជាអាស៊ីមតូតឈរបាទជាអាស៊ីមបាទតូតឈរហើយ y ស្មើទៅនឹង x បូក2ជាអាស៊ីមតូតបាទជាអាស៊ីមតូតត្រេតបាទជាអាស៊ីមតូតត្រេតយើងគិតមើលថាតើអនុគមហ្នឹងមានអាស៊ីមតូតអ្វីខ្លះបាទបាទមានដេកត្រូវហើយចុះមានឈរអត់មានឈរហ៎អាចមានដល់ទៅប្រមាណដឹងទេ2ចុះមានត្រេតអត់ហើយនេះមិនដឹងថាអត់មានត្រេតបាទអូខេត្រូវហើយបាទ ហ្នឹងហើយតោះអញ្ចឹងទី1យើងរកដែនសិនអញ្ចឹងយើងបញ្យល់គេតិចមកយើងរកដែនអនុគមបាទបាទអនុគមខ្ញុំហៅអនុគមហ្នឹងខ្ញុំតាំងវាដោយ NH ចុះមានន័យបាទបាទមានន័យកាលណាខ្ញុំប្រើពាក្យកាលណាម្ដងចាបាទភាពបែងនេះខុសពី0អានេះបើសិនជាវាមាន3តួអីយើងបាទដោះស្រាយតាម data ទៅឲ្យវាស្មើ0សិនមកហើយយើងរកទេតែក្នុងករណីនេះវាមានតែប៉ុណ្្នឹងយើងមិនបាច់ទៅ data ទេយើងរួញវាធម្មតាមកអញ្ចឹងបានន័យថា x យើងគឺខុសពីបាទបូកដកមកនេះឬការ៉េ1អញ្ចឹង x យើងខុសពីបូកដក1បាទអញ្ចឹងយើងឆ្លើយបន្តិចមកបើនេះវិញដូចនេះអញ្ចឹងដែនកំណត់បាទដែនកំណត់គឺ d ស្មើនឹង a យើងដក2ធាតុគឺបូកឬដក1បាទតនទាំងអស់គ្នាហ៎តនណាអូខេអញ្ចឹងខ្ញុំទៅរក limit នេះភាគបែងយើងអាពីរហ្នឹង limit អាចុងដែននៅត្រង់ហ្នឹងមកបាទ limit x ខិតទៅរកខ្ញុំរកលេខ1មុនចុះ1នៃ fx អញ្ចឹងស្មើ limit x ខិតទៅរក1នៃ fx យើងគឺស្មើនឹង x ការ៉េបូក 3x បូក1លើ x ការ៉េដក1អញ្ចឹងយើងជំនួសលេខ1ចូលវាជារាងកំណត់បាទបូក1លើ1ដក1អញ្ចឹងជាលទ្ធផលគឺឃើញបូកឬដកអនន្តបាទប៉ុន្តែខ្ញុំមិនទាន់ឆ្លើយព្រោះខ្ញុំដឹងថាមានអាស៊ីមតូតឈោមួយទៀតខ្ញុំសរសេរឲ្យអស់ហើយចាំឆ្លើយសរុបបាទអញ្ចឹងស្មើ limit x ខិតទៅរកដក1នៃ x ការ៉េបូក 3x បូក1លើ x ការ៉េដក1អញ្ចឹងយើងជំនួសលេខដក1ចូលមកអញ្ចឹងដក1លើកជាការ៉េបូក3គុណនឹងដក1បូក1លើដក1បូក1អញ្ចឹងភាគយកអត់0ទេ0ទៅភាគបែងអញ្ចឹងឃើញបូកដកអនន្តដែរអញ្ចឹងតាមរយៈហ្នឹងនាំឲ្យយើងសន្និដ្ឋានបានណាបាទអញ្ចឹងនាំឲ្យយើងសន្និដ្ឋានបានថាបន្ទាត់ x ស្មើនឹង1និងបន្ទាត់ x ស្មើនឹងដក1ជាអាស៊ីមតូតទ្រៀតឬជាអាស៊ីមតូតឈោបាទសំទោសជាអាស៊ីមតូតឈោនៃក្រាបបាទនៃក្រាបតាងឲ្យអនុគម y ស្មើទៅនឹង f នៃ x អូខេអញ្ចឹងយើងចប់អាឈោមួយនៅអាដេកបាទអញ្ចឹង x ខិតទៅលេខជាអនន្តហើយឈោ x ខិតទៅអនន្តបាទយើងរក limit ចុងដែនខាងអនន្តអញ្ចឹងក្នុងករណីនេះយើងដឹងថាគ្មានអាស៊ីមតូតទ្រេទេបាច់ទៅចែកភូធាអីទេអញ្ចឹងយើងដល់វគ្គអាស៊ីមតូត d គឺ limit បាទ limit x ទៅអនន្តនៃអនុគម f នៃ x អញ្ចឹងស្មើ limit បាទ x ទៅបូកដល់អនន្តបាទខ្ញុំរកទាំងពីរមកនៃ x ការ៉េបូក 3x បូក1លើ x ការ៉េដក1 limit នេះគឺជា limit រាងអនន្តលើអនន្តអញ្ចឹងគ្នាយើងចាប់តួមកបាទចាប់តួដែលមាន ដឺការ៉េខ្ពស់នេះយើងចាប់ x ការ៉េនេះសល់1អាតួនេះ 3x ចែកនឹង x ការ៉េសល់3លើ x បូក1លើ x ការ៉េបាទរីឯភាគបែងនេះយើងចាប់ x ការ៉េមកសល់1ដក1លើ x ការ៉េអូខេអញ្ចឹងបន្ទាប់មកយើងសម្រួលបាទកត្តារួមចោលមក x ទៅបូកដល់អនន្តនេះសល់1បូក3លើ x បូក1លើ x ការ៉េបាទចែកនឹង1ដក1លើ x ការ៉េអញ្ចឹងជាលទ្ធផលឃើញបានទេឃើញ1យល់ទាំងអស់គ្នាហ៎បាទយល់ណាអូខេអញ្ចឹងយើងសន្និដ្ឋានបានណាបាទអញ្ចឹងនាំឲ្យបន្ទាត់ y ស្មើនឹង1 g អាស៊ីមតូតបាទ g អាស៊ីមតូត d បាទ d នៃក្រាប បាទ នៃក្រាបតាំងអនុគម y ស្មើ fx។ អូខេ អញ្ចឹងសរុបមកយើងឆ្លើយដូចនេះមក បាទ ដូចនេះ បាទ អនុគម បាទ អនុគម y ស្មើ f នៃ x នេះមានអាស៊ីមតូត 3 បាទ អូខេ មានអាស៊ីមតូត បាទ អូខេ មានអាស៊ីមតូត x ស្មើនឹងបូកដក 1 ជា បាទ អាស៊ីមតូតឈរ ជាអាស៊ីមតូតឈរ រីឯ y ស្មើទៅនឹង អឺ 1 ជាអាស៊ីមតូត d បាទ។ អូខេ